ស៊ីសវត្តចាសប្បាយញាក់ហ្មងឥឡូវព្រឹកឡើងយើងចូលមកយកនំប៉័ងនៅផ្ទះហេងដើម្បីយកទៅជូនបងប្អូនក្រុមការងារនៅខាងសាលាស៊ីសវត្តដែលគាត់រៀបចំនៅកម្មវិធីសង្ក្រាន្តហ្នឹងចាឥឡូវយើងចេញដំណើរទៅតាមផ្លូវហើយឃើញបងប្រុសចិននេះដែលល្បីពេញនៅក្នុង Facebook ហ៎លក់ទីកាភ្លើងបាញ់ទឹកប្លែកមែនតើហើយដល់គាត់យើងមានអត់ទៅថាមានដបធំប៉ុណ្ណាដាក់ទឹកបានច្រើនប៉ុណ្ណឹងចាំបាន1លីត្រក៏បានដែរចាឥឡូវយើងមកដល់ហើយបន្ទាប់ពីមកវិញផ្លូវជិះជុំវិញសាលាចង់80ជុំរកផ្លូវចូលឃើញហើយឥឡូវយើងចាំមើលទៅមើលខាងក្នុងមើលយើងមានរៀបចំស្អាតមិនខ្លះចាជាដំបូងយើងនាំគ្នាយកនំប៉័ងមកចែកជូនបងប្អូនក្រុមការងារដែលរៀបចំកម្មវិធីសង្ក្រាន្តរបស់យើងដើម្បីឲ្យគាត់មានកម្លាំងប្រយុទ្ធបន្ទាប់មកទៀតយើងដើរទៅខាងមុខដើម្បីមើលគេមាន decor ជាស្លឹកមានស្បូវមានស្លឹកថ្នោតស្អាតតំណងមែនតើចាស័ក្តិសមជាមួយកម្មវិធីចូលឆ្នាំខ្មែរមែនតើ ជំរាបសួរសួស្តីខ្ញុំពេត្រា ខ្ញុំកំសង ចាថ្ងៃហ្នឹងគឺពួកខ្ញុំមកអឺមកមកលេងសង្ក្រាន្តចានេះចាទៅនៅ ជាឡៃព្រះស៊ីសវត្ត នៅជាឡៃព្រះស៊ីសវត្តគឺខ្ញុំខ្ញុំថ្ងៃហ្នឹងខ្ញុំងើបលឿនណាស់បងប្អូនឥឡូវនេះគឺម៉ោង8ព្រឹកចាខ្ញុំងើបទៅម៉ោង6ដោយសារអីដោយសារថាពួកខ្ញុំគឺយក អឺប៉ា ចាយកមកចែកជូនក្រុមក្រុមការងារចាឲ្យគាត់ញ៉ាំដើម្បីឲ្យមានកម្លាំងប្រយុទ្ធ OK តោះយើងចូលទៅក្នុងទាំងអស់គ្នាថាតាមនៅខាងក្នុងមានអីខ្លះតោះ ចានិយាយមែនបងប្អូនរៀនចប់យូរហើយខានមកសាលាយូរកម្មវិធីអញ្ចឹងទៀតគេមានសបោរបស់ញ៉ាំមែនតើហើយលឹកដល់អនុស្សាវរីយ៍កាលនៅរៀនឃើញនិយាយពីថាតំណងគ្រប់មុខហ្មង គឺតិចទៀតគឺមកពីម៉ោង10ទៅណាចាគឺគេមានល្បែងប្រជាប្រិយ មានដូចជាមិនថាទាញប្រវត្តិបោះអង្គុញត្រាំសុកឈើច្រើនខ្លាំងណាជំនាថាសវាយហើយកម្មវិធីគេមានចាប់ពីម៉ោង10ទៅរហូតដល់យប់ហ្មងហើយចុងបញ្ចប់គឺមាន EDM មាន DJ រំលេងមកឆ្ងាញ់ហ្មងយីមែន គេ stop ប៉ុណ្ណឹងនិយាយមែនគឺគេ stop គេអស់គេអស់គេអស់ ចានិយាយពីថាពិធីកគៀងរហូតឥឡូវនេះយើងមករៀបចំតាមក្រុមពលីដើម្បីសុំសេចក្តីសុខឲ្យឲ្យកម្មវិធីយើងវាប្រកបទៅដោយរលូនអញ្ចឹងណាគឺតានាមត្រឡប់ប្រពៃណីខ្មែរយើងចង់ឲ្យបាននេះគឺថាគុំសមអាយុហ៎បងប្អូន និយាយមែនណាបងប្អូនអ្នកដែលធ្លាប់រៀននៅសាលាស៊ីសវត្តគ្រប់ជំនាន់គាត់ជាស្គាល់បាយទៅមើលចតាក្នុងមែនណាស្កន់តែរត់ចូលក្នុងបន្ទប់តាខំអីហ្នឹង ខប់មកយឺទៅជាន់មកមិនរត់ចូលចូលតាទៅណា OK សូមឈ្នះ ចានិយាយមែនខំខ្លាចខ្មៅតាមសួនអមផ្លែតែឥឡូវយើងកុំខលច្រើនយើងនាំគ្នាមកដើរមើលបន្តទៀតថាមានលក់អីគេខ្លះនេះកន្លែងតូបនេះមានលក់តុក្កតា anime តិចតួចច្រើនមែនតើឈឺឈឺដែរនេះ ចាចេះតុក្កតាមកកដោសង់យកអូយ អត់ទេដោយសារតែខ្ញុំពេញចិត្តជាមួយនឹងបែបពុទ្ធសាសនាហ្មងគេស្គាល់តែបុណ្យបាបឯងថ្ងៃហ្នឹង ជាតែបងប្អូនឆាប់ឆាប់ចានិយាយពីថាមកហូបវិញគឺថាតំណងគ្រប់មុខហ្មងត្រៀមតាលុយហើយនឹងពោះដាក់ទៅអត់ខ្វះរបស់ញ៉ាំទេតំណងតំណងមែនតែនបងប្អូនចាបន្ទាប់ពីដើរបានមកទទួលឥឡូវពួកខ្ញុំមកជាប់ស្នេហ៍ជាមួយនឹងបាគាឆៅហើយនឹងថៃសាមុនតាមទឹកស៊ីអ៊ីវនេះអូយគេសូបទឹកថៃមកតំណងមែនតែនហើយខ្ទឹមក្រហមក៏ដាក់ឲ្យម្ចាស់ដៃហ្មងចាខ្ជិលខ្វល់ច្រើននឹងបន្ទប់ទឹកតំណងប៉ុណ្ណេះហើយបថុយ ឥឡូវហ្នឹងយើងបានអមានគេមានអ ថៃសាមុន ឥឡូវហ្នឹងយើងដល់ភេទជ្ជៈភេទជ្ជៈអត់ទេភេទជ្ជៈផ្អែមផ្អែមណាចា ចង់ញ៉ាំអីដែលចេញថ្មីដូចថ្មីថ្មីហ្មងវាមែន OK តោះយើង ចាតើយើងបន្តដំណើរទៅកន្លែងស្តង់របស់ Sting Sting គេចេញពណ៌ថ្មីបងប្អូនចេញពីរពណ៌នេះតំណងមែនតើខិនឈ្មោះយីប្លែកមែនតើនិយាយមែនមកយើងមកភ្លក់បកាទឹកស៊ីអ៊ីវយើងហើយនឹងថៃសាមុន5ទឹកស៊ីអ៊ីវអូយឆ្ងាញ់ណាស់បងប្អូនឃើញតំណងហើយដល់ពេលភ្លក់រសជាតិទៅឆ្ងាញ់មែននេះបងប្អូនមើលតែមាត់តែដឹងហើយថាឆ្ងាញ់ប៉ុណ្ណាហឹមជីតាបងប្អូនជីតានិយាយមែនជីសាហាវ និយាយចឹងស្ដាយព្រឹកមិញអត់បាននៅចាំថតកម្មវិធីល្បែងជាប្រិយពីព្រឹកឥឡូវនេះពេលថ្ងៃលោកនាយកសាលាគាត់ប្រកាសកម្មបើកកម្មវិធីហើយមានកម្មវិធីយើងទាញព្រ័ត្រដើម្បីបង្ហាញពីភាពសាមគ្គីរបស់យុវជនយើងអញ្ចឹងណាហើយបន្ទាប់មកពេលថ្ងៃនេះអត់ទៅទាន់មានមនុស្សមកទេមានក្មេងៗខ្លះចូលរួមអញ្ចឹងណាឥឡូវឃើញមានក្មេងម្នាក់ផងដើរទៅកទេកទៅដល់គេនេះ លេងចាក់សកលអី បងប្អូនកុំឃើញឃើញហន់តិចតិចចឹងណានងចិត្តទន្ធត់ណាបេះដូងលូតយឹកញាត់យឹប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 អត់ហ៊ានហមខ្លាំងនេះខ្លាចគេថាយើងនឹងអឺហប់ចាក់ក្បាច់ខ្លាំងមួយក្មេងៗអីចឹងណាតាមពិតក្នុងចិត្តអូញាក់សាច់ហ្មង ស្រឡាញ់ពួកគាត់មែនតើពួកគាត់នឹងរស់រាយរាំសោះគ្នាហើយគាត់ចេះពេលជួបយើងចេះជំរាបសួរចេះជំរាបលាអញ្ចឹងណាអូបងប្អូនមើលនេះឥឡូវអត់ទាន់មានមនុស្សផងគាត់ដឹងថាអឺមើលតែសកម្មភាពគាត់ដឹងថាសប្បាយប៉ុណ្ណាដែរហើយចាំមើលយប់បន្តិចទៀតថាតែសប្បាយទៀតព្រោះឯមានបទប្លែកប្លែកតារាចម្រៀងល្បីល្បីមកច្រើនគ្នាយើងនាំគ្នា break ដើម្បីរាំលេងមួយភ្លែតហើយឥឡូវដល់វគ្គសម្ដែងរបាំត្រាត់ចាពួកខ្ញុំដកស្រង់យកតែប្លង់ចាស់ចាស់មកនៅក្នុងការសម្ដែងទេសម្រាប់បងប្អូនឃើញថាមានសកម្មភាពខ្លះៗអញ្ចឹងណាបងប្អូនសម្រាប់របាំនេះគឺសម្រាប់បណ្ដេញនៅចង្រៃឧបទ្រពទាំងឡាយចេញពីភូមិឋានទីលំនៅរបស់យើងដែលនៅអញ្ចឹងណាបងប្អូនហើយនាំសេចក្តីសុខសេចក្តីចម្រើនដល់អ្នកទាំងអស់គ្នាគ្រប់គ្រប់គ្នាអញ្ចឹងណាបងប្អូនបន្ទាប់ពីសម្រាប់ហើយមួយភ្លែតឥឡូវដល់មករកអីញ៉ាំទៀតទៅបើតែដល់ញ៉ាំអី គុំងងចាស់ហាងមកប្រហុងស៊ីប្រហុង នេះចាំហាងក៏ប្រហុងចាវិញខ្ញុំហាងក៏ញ៉ាំក៏ប្រហុង អេមកវិញទៅ អេសំខាន់មានលក់ណាណាមកសំខាន់សំខាន់មកដល់ឥឡូវឃ្លានបងប្អូនមើលបើអញ្ចឹងចង់អីបាទនេះ ញ៉ាំរបស់សុកជើងជើងតែសូមរបស់ធម្មជាតិម្ដងញ៉ាំ ទៅមើលរបាំគោះតឡោព្រោះទៅដល់ហើយ ចាមុនចូលដល់វគ្គកាន់តែក្តៅកគុកយើងមិនភ្លេចទេគឺការគោរពធ្វើលេងជាតិខ្មែរដើម្បីគោរពដល់វិញ្ញាណក្ខន្ធបុព្វបុរសខ្មែរនិងព្រលឹងជាតិខ្មែរនិងអរិយធម៌ដ៏រុងរឿងរបស់ខ្មែរកាលពីសម័យអតីតកាលរបស់យើង មិនគួរត្រង់ក្រៃត្រង់ត្រង់អូនត្រែតែបង ចាបន្ទាប់មកយើងបាយឡើងបន្តទៀតចា ហើយជួបជាមួយនឹងការសម្ដែងក្បាច់រងវិញម្ដងហេហេ ជឿជាក់ប្រកាសជាបងរំថត់ឆាហ្មងណាអើកើឆាប្រហើយ និយាយពីថាក្បាច់រំរបស់គេវិញអែមរបស់គេយាយអូម្នាក់ម្នាក់លះដល់ហើយនេះបើថាលាស់ដៃលាស់ជើងវិញអាលាស់តចង់របូតដៃរបូតជើងអស់ណា ចាហើយយើងបន្ត enjoy ជាមួយអ្នកចម្រៀងយើងចេញមកបន្តបន្ទាប់មករហូតចាប់ផ្ដើមដល់ល្ងឹតយើងចាប់ផ្ដើមបាយឡើងយកហ្មងចង់និយាយចឹងណា ចាំមានតែរងចាំមានតែរង ហើយយើងមក break មើលរបាំផ្លយសួយបែបណយណយមួយផ្លែតសិនចាំបន្តទៅញាក់កន្ត្រាក់វិញទៀត តែលឿន1 2 3 និយាយមែនវិញវិញចាអត់មានច្រឡំអាមែនហ្មងចាហើយវីដេអូហ្នឹងគឺចាប់តាមហ្នឹងហើយបងប្អូនហើយកុំភ្លេចជួយ like ជួយ share វីដេអូរបស់ខ្ញុំផងសង្ឃឹមថាបងប្អូន enjoy every moment ដែលមើលវីដេអូរបស់ពួកខ្ញុំទាំងអស់គ្នានេះអរគុណជំរាបលាពីវីដេអូរបស់ Petra bye ចង់និយាយចឹងណា